យើងនឹងចូលដល់ព័ត៌មានទី2បាទព័ត៌មានទី2ពាក់ព័ន្ធនឹងការពីម្សិលមិញមានខ្ញុំបាទមានផានសូរិយាមានលោកមេរិទ្ធីមានគណៈកម្មការភូមិអីអីចូលទៅសំណេះសំណាលជាមួយនឹងបងប្អូននៅខណ្ឌដង្កោឡុងសេឡានធានអឹមទៀតអើបើខ្ញុំទៅបាទនោះបាទខ្ញុំទៅទៅដល់ភូមិគេហៅថាភូមិ5ភូមិ5បាទភូមិ5បាទសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញណាមានបងប្អូនប្រមាណប្រហែលជា200អ្នកជាងបាទ200អ្នកជាងគ្រួសារបាទ200អ្នកជាងគ្រួសារហ្នឹងបានធ្វើកម្មវិធីជួបជុំអាហារទទួលការីដែលក្រោមការឧបត្ថម្ភអៃដមបណ្ឌិតលីឆេងបាទគាត់បានសន្យាជាមួយប្រជាពលរដ្ឋហ្នឹងណាជាប់ឆ្នោតមិនមែនថាពេលជាប់ឆ្នោតហើយបែរខ្នងមិននិយាយរត់ទេបាទទោះបីនៅក្នុងតម្លៃណាក៏ដោយអៃដមបណ្ឌិតលីឆេងតែងតែគិតគូដល់បងប្អូននៅដល់នៅកន្លែងដែលលោកផានសូរិយាហ្នឹងគ្រប់គ្រងបាទអញ្ចឹងវិច័យដនទៀតលោកមេរិទ្ធីមកហ្នឹងក៏លើថាបានឧបត្ថម្ភដែរឧបត្ថម្ភ500អូបាទឧបត្ថម្ភ500ប៉ុន្តែគាត់សន្យាថាពេលគាត់មានទេអូយបាទខ្ញុំបាទគាត់ថានៅក្នុងកម្មវិធីជប់លៀងហ្នឹងគាត់ឧបត្ថម្ភបាន500ប៉ុន្តែចាំមានសិនចាំមានសិនបាទគាត់ថាអញ្ចឹងឥឡូវខ្ញុំនិយាយតាមពីគាត់ដែរនឹងនិយាយទទួលទុកបាទទទួលទុកតែមិនត្រាទុកទេទទួលទុកហើយមួយទៀតមិនសមវិញវាហួសចិត្តនិយាយទៅរាប់ធម្មតាភេសជ្ជៈយើងគោះមកមានរង្វាន់អញ្ចឹងវិច័យដនចេះគោះមកពឹងហើយខ្ញុំមើលអត់ឃើញមើលអត់ឃើញភ្នែកខ្ញុំរៀងឆេតិចណាដល់មានលោកមានរាធីក៏ថាចេះណាហើយអត់មែនអាអញ្ចឹងណាហើយឲ្យអញវិញមើលដល់គេយកទៅមើលគេចាប់ដាំសរេដែរខ្ញុំស្មានវាក្រន់បើជាងជឿនបាទអញ្ចឹងបានថាទូយ៉ាងណាក៏ដោយសូមថ្លែងអំណរគុណនេះបាទលោកមានមេភូមិមានអ្នកជំនាញទៀតនោះមានអ្នកជំនាញនៅក្នុងហ្នឹងអូនេះអង្គរៈសម្ដេចទៀតបាទមាននៅក្នុងហ្នឹងចូលរួមណាស់នេះសិតមិត្តភ័ក្តិក៏ដូចជាបងប្រុសដែលធ្លាប់តែងតែជួយគ្រប់គ្រងដល់អង្គភាពក៏ដូចជារាប់អានលោកផានសូរិយាហ្នឹងបាទទោះយ៉ាងណាក៏សូមថ្លែងអំណរគុណដល់មិត្តគ្នាបាទ